ចុច print ចុច print យក all ធម្មតាមកហើយយក OK មកអញ្ចឹងយើងរើសម៉ាស៊ីនយើងធម្មតា ហ្នឹងហើយត្រូវ ត្រូវហើយទៅផ្នែកនៃ property ធម្មតាគេថាយើងផ្ដេកអញ្ចឹងឯង បាទ បាទអញ្ចឹងយក OK មក Landscape ត្រូវហើយប៉ុន្តែរឿងមួយទៀតដែលយើងจะចាប់អារម្មណ៍បើឯង OK សិនខ្ញុំប្រាប់តាមក្រោយអញ្ចឹងនៅពេលយើង OK យើងចុច yes មកអញ្ចឹងនៅពេលដែលយើងចុច yes យើងឃើញវារងចាំយូរហើយ បាទ វា run ណាអញ្ចឹងប្រហែលតែឯងចង់ដឹងថាវារត់ដល់លេខប៉ុន្មានយើងចុចទៅកន្លែងត្រេ3ក្រោមនេះនេះនេះចុចលើហ្នឹងមកចុចចំមកត្រេហ្នឹងមកឃើញម៉ាស៊ីនអត់ឃើញរូបម៉ាស៊ីនអត់មកស្ដាំអាមកស្ដាំយកម៉ាស៊ីនយើងហ្នឹងមកឈ្មោះហ្នឹងអញ្ចឹងវាលោតមកចាំមើលវារត់ណាឃើញវារត់អត់ទេអញ្ចឹងវារត់តតែគ្រប់អា250លេខហ្នឹងមកវា print តោះណាឥឡូវវារត់គ្រប់ហើយបើរងចាំយូរ បាទ វា print ចេញតោះណា បាទ អញ្ចឹងហើយយើងមើលលេខវាអញ្ចឹងលេខពេលវាចេញមកគឺចេញលេខធំមកមុននឹងលេខនេះគឺចេញ250មកតែដល់ក្តាស់ទៀតទៅក្តាស់លើនេះចឹងក្តាស់ហ្នឹងអញ្ចឹងវាចេញមកគឺ250ហើយ249ហ្នឹងលេខយើងគឺយើងយក10ក្បាលមិញចឹងវាថាចេញលេខធំមកមុនអញ្ចឹងគុណវិបត្តិវាមានច្រើនដែរទី1កាលណាចេញលេខធំមកមុនអញ្ចឹងវាធ្វើយើងពេលដែលយើង print យើងចាំពេលវេលាក្នុងការ print យូរ បាទ ព្រោះវា run ដល់តែគ្រប់250ឬក៏1000លេខបានវារត់មក បាទ ទី2នៅពេលដែលបងឯងប្រើជាមួយក្រដាសកាបោនគឺយើងតម្រៀបតតកាត់ព្រោះលេខយើងប្រើតាមលំដាប់ពីលេខតូចទៅធំតតអញ្ចឹងវាធ្វើឲ្យយើងពិបាកក្នុងការរងចាំហើយយឺតទៀតអញ្ចឹងដើម្បីកំណត់ឲ្យលេខហ្នឹងរត់ពីតូចទៅធំហើយ print មកចាំរងចាំលឿនហើយដល់ពេលទៅរៀប print មកចាំអីគេពិបាកជាមួយនឹងតម្រៀបអញ្ចឹងយើងមកកំណត់នៅត្រង់នេះតែតែ cancel វាចោល ខ្វែងណា អឺចុចលើត្រេ3នោះត្រេ3ហើយត្រេ3នៅក្រោមមួយទៀតនោះនោះលើវានោះអឺយកពី cancel all ឡើងមកចុច yes មកហើយយើង file មកទៅយើង print សារថ្មីចឹងពេលដែលយើង print យើងយក all ដដែលដូចគ្នាមិញនេះ property ដូចគ្នាមកហើយយើងយកពាក្យថា page setup page setup ប្រហែលមើលនៅខាងក្រោមនេះយើងឃើញខាងក្រោមឯណាអាកន្លែងហ្នឹងឃើញពាក្យថា print from last page អត់ឃើញអញ្ចឹងមានតែ privilege ធំមុនហ្នឹងអញ្ចឹងវាឲ្យដោះវាចេញមកអញ្ចឹងតែប៉ុណ្្នឹងទេដល់ពេលយើងដោះអាហ្នឹងចេញទៅវាចេញពីលេខធំមកមុនវិញ sorry ដោះដោះកន្លែងហ្នឹងចេញចេញពីលេខតូចមកមុនវិញ បាទ តោះណាអញ្ចឹងយើង OK មកហើយយើងចុច print ធម្មតាទៅដាក់ក្រដាសសិនមកចឹងនៅពេលយើង print OK នឹង OK មកហើយយក yes មកចឹងដល់ពេលយើង print បែបនេះគឺ print ភ្លាមឃើញទៅភ្លាមមកតោះនេះវាអត់រងចាំយូរទេអញ្ចឹងណាOK ដល់ភ្លាម print ភ្លាមតោះនេះ បាទ អញ្ចឹងលេខហ្នឹង run បដារត់បដាវាធ្វើការទឹមគ្នាអញ្ចឹងវាធ្វើឲ្យយើងចំណេញពេលវេលាហ្នឹងច្រើនដែរអញ្ចឹងណាអញ្ចឹងលេខយើងមើលលទ្ធផលវាខុសពេលលេខទៅដែរលេខពីមុនហ៎ហើយបើចេញលេខ2មកលេខ3លេខ4នេះ ពីលេខទៅ នៅលេខតូចទៅមុនព្រិនអត់ទេព្រិនព្រាចប់ហ្នឹងទៅចាំអត់មកអត់ចាប់ហ្នឹងហ្នឹងហើយវាព្រិនមកតាមចឹងតោះណាលេខ2លេខ3លេខ4នេះចឹងទៅ